ខ្លីខ្លឹមធ្វើបទបង្ហាញឲ្យគេយល់គ្រាន់តែដឹងថាហ្នឹងវាបាញ់ទៅមានប្រយោជន៍អីបាញ់បានកន្លែងណាខ្លះចប់ជួយហើយហ្នឹងកុំឲ្យវែងឆ្ងាយណាវែងអនឡាញណា កិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែឧសភានិងទិសដៅការងារខែមិថុនាឆ្នាំ2025របស់សមាគមសហព័ន្ធវិនិយោគិនកម្ពុជាកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែឧសភានិងទិសដៅខែមិថុនាឆ្នាំ2025ខាងលើនេះត្រូវបានធ្វើឡើងក្រោមអធិបតីភាពអាដាមអង្ញាសាស្ត្រាចារ្យសវកបណ្ឌិតលេខសុភាពប្រធានសមាគមសហព័ន្ធវិនិយោគិនកម្ពុជានិងជាប្រធានសមាគមសហព័ន្ធយុវជនសេដ្ឋកិច្ចកម្ពុជាកិច្ចប្រជុំនេះដើម្បីពិនិត្យពិភាក្សានិងសម្រេចទៅលើរបៀបវរៈសំខាន់សំខាន់មួយចំនួនដូចខាងក្រោមទី1ការពិនិត្យនិងអនុម័តចូលរួមយុទ្ធនាការផ្សព្វផ្សាយការចុះឈ្មោះអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធតាមថ្នាក់ Digital ទី2ការពិនិត្យនិងអនុម័តចូលរួមគាំទ្រយុទ្ធសាស្ត្រជាតិស្តីអំពីសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ2023-2028និងទី3ការពិនិត្យនិងអនុម័តចូលរួមគាំទ្រផែនការយុទ្ធសាស្ត្រស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចសហគមន៍និងសហគមន៍សេដ្ឋកិច្ច គោលដៅក្នុងចម្រើនត្រាសាស្ត្រាចារ្យបណ្ឌិតខ្ញុំអ្នកទុកខ្លួនឯងព្រោះហេតុអីរងចាំកាលព្រោះសាស្ត្រាចារ្យបណ្ឌិតខុនចម្រើនគឺជាតួឯកនៃការដឹកនាំយុវជនសេដ្ឋកិច្ចជាតិនាយកប្រតិបត្តិអញ្ចឹងខ្ញុំត្រូវតែទុកឲ្យពលឹងពេញលក្ខ